បាទថ្ងៃហ្នឹងយើងបានបន្តទៀតហើយតើតើនឹងការជួសជុលផ្នែកថ្មវាអញ្ចឹងបងបងអញ្ចឹងអានេះថ្មនេះគឺអានេះវាដំណើរការសាកចុចចេញចូលអីគឺធម្មតាទេបងបងប៉ុន្តែវាប្រើចាក់បានតែមួយបាត់ទៅវាអស់អញ្ចឹងបានន័យថាវាខូចថ្មបញ្ហានេះថ្មមួយដើមទៀតបងបងអានេះខ្ញុំធ្វើថ្មពីរពីរដើមថ្មពីរដើមសម្រាប់បំបកពណ៌នេះអញ្ចឹងបងហើយនេះអឺយើងដោះអញ្ចឹងបងយើងដោះនៅខាងក្នុងវាសុទ្ធតែដីហើយយើងដោះហើយយើងត្រូវសម្អាតវាអញ្ចឹងបងសម្អាតវាឲ្យស្អាតឲ្យអីឲ្យស្អាតអីហើយសម្រាប់អូប្លន់នេះដែរគឺវាមានបញ្ហាជាមួយនឹងលហែកប៉ុងបងបងលហែកប៉ុងជាងត្រូវដោះស្រាយជាមួយម្ចាស់គេឬក៏ផ្លាស់ប្ដូរឲ្យគេនឹងអញ្ចឹងបងបងឬក៏អឺយើងចាក់កាវស៊ីលីកូននេះយើងអាចប្រើបានទេបងបងហើយអានេះគឺជាការគាស់យកជាមួយនឹង BMS វាអញ្ចឹងបងបងហើយគាស់ជាមួយនឹង sensor សម្រាប់ថ្មវាគឺប៉ោងទាំងអស់ហើយហើយតើតទៅនឹង BMS គឺគឺមាន3ប្រភេទបងបងមាន3ប្រភេទអានេះតាមខ្ញុំសង្កេតមើលមានមួយប្រភេទមួយទៀតគឺប្រើភ្លើង direct មានពីរប្រភេទនេះគឺប្រើ MOSFET សម្រាប់បិទបើកភ្លើងអញ្ចឹងបងបិទបើកភ្លើងហើយនេះយើងធ្វើការសម្អាតអាកន្លែងជើងរបស់ BMS ហ្នឹងបងបងហើយសម្រាប់ថ្មយើងគឺយើងរៀបដូចមុនដែរថ្ម2000មកគ្រាប់2600មីលីអាំពែម៉ោងហើយវាចេញបាន 5C 5C ដែលស្មើនឹង15អាំពែម៉ោង15អាំពែអញ្ចឹងបងក្នុងមួយគ្រាប់អញ្ចឹងបើយើងតជាផ្នែកគ្នាយើងបានចរន្តខ្ពស់ចរន្តខ្ពស់អញ្ចឹងបងអញ្ចឹងធ្វើឲ្យ ampli ធ្វើការទៅវាអត់មានបញ្ហាធ្លាក់សលេងធ្លាក់អីអញ្ចឹងបងហើយអានេះយើងធ្វើការរៀបរៀបជើងរៀបរៀបអស់ហើយយើងចាប់ផ្ដើមភ្ជាប់ជាមួយនឹង BMS អញ្ចឹងបងអានេះយើងបិទជាមួយនឹង Scotch បងបង Scotch នេះការពារកម្ដៅផងការពារកុំឲ្យច្រេះស៊ីដៃនីកាលផងបងបងសម្រាប់ Scotch នេះអញ្ចឹងបងបងយើងរៀបបែបនេះគឺដើម្បីឲ្យវាប្រើប្រាស់បានយូរអញ្ចឹងបងប្រើប្រាស់បានយូរមិនមែនជាស្តង់ដារទេប៉ុន្តែយើងរៀនសិក្សាតាមអាចារ្យរបស់វាអញ្ចឹងបងសិក្សាតាមការរៀបថ្មស៊ីនគេអញ្ចឹងយើងសិក្សាតាមហ្នឹងមកយើងយកមករៀបបើមិនបានដូច90 100%ក៏បានខ្ទង់80%ដែរអញ្ចឹងបងហើយអានេះយើងវាស់តង់ចង់មើលថាតើវាដើរបើសិនជាវាដើរវាមានន័យថា BMS ហ្នឹងវានៅបាត់ឡើយអញ្ចឹងយើងត្រូវបកកៅវាកៅឲ្យតង់ចង់វាដំណើរការហើយនេះគឺបានតង់ចង់7.4វ៉ុលអញ្ចឹងបងជាទូទៅតង់ចង់ពេញគឺ8.4វ៉ុលដែលសាកពេញហើយបន្ទាប់មកទៀតយើងស្រោបជាមួយនឹងសោយជាមួយនឹងអេសាឡង់អញ្ចឹងបងអានេះយើងមានតែពណ៌ខៀវទេបងបងសម្រាប់ឲ្យអេសាឡង់ត្រូវកម្ដៅរួចអញ្ចឹងបងត្រូវកម្ដៅរួចហើយបន្ទាប់មកទៀតយើងធ្វើការបិទ logo បងបងបិទ name plate បិទ name plate ដើម្បីបញ្ជាក់ពីតង់ចង់បញ្ជាក់ពីថ្ងៃទីដែលធ្វើហើយនឹងបញ្ជាក់មីលីអាំពែវាអញ្ចឹងបងហើយបន្តមកទៀតយើងធ្វើការតេស្តជាមួយនឹង board វាផ្ទាល់តែម្ដងបងខ្លាចវាទៅពេលយើងចាប់ចូលទៅវាសាក់អត់ចូលហើយនេះយើងធ្វើការសាក់សាក់តង់ចង់វាជាទូទៅ19វ៉ុលហើយយើងប្រើជាមួយនឹងខ្សែបំលែងតង់ចង់អានេះវាចូលបាន20វ៉ាត់អញ្ចឹង20វ៉ាត់បានន័យថាដំណើរការសាក់ចូលគឺសាក់ចូលធម្មតាបងបងសាក់ចូលធម្មតាអញ្ចឹង board វាអត់មានបញ្ហាទេបើមួយចំនួនទៀតគឺគាត់ប្រើខ្លាំងពេកទៅ board វាគឺមានបញ្ហាតែម្ដងហើយនេះយើងធ្វើការសាកចូលបើបានមួយកាំណាបងបងបានមួយកាំតង់ចង់វាជាទូទៅ18ទៅ20វ៉ាត់វាជាទូទៅ20 18ទៅ20វ៉ាត់អញ្ចឹងបង20វ៉ាត់ហើយយើងនៅតែចាប់ចូលភ្ជាប់ហើយជាងតេស្តភាសាទៀតថតឲ្យម្ចាស់គេមើលអញ្ចឹងបងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនបងបង។